សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិមនុស្សយ៉ាងហោចណាស់9នាក់ត្រូវបានផ្ទៀងផ្ទាត់ថាបានស្លាប់និងខូចខាតប្រភពថាមពលទីក្រុងគៀវនិងទូទាំងប្រទេសអ៊ុយក្រែនក្រោយរុស្ស៊ីបើកការវាយប្រហារស្រោចយ៉ាងសន្ធាប់កាលពីថ្ងៃព្រហស្បតិ៍នេះបើយោងតាមអ្នករាយការណ៍ព័ត៌មាន Reuters ក៏ដូចជាបណ្ដាញឯករាជ្យអន្តរជាតិជាច្រើនផ្សេងទៀតបានធ្វើបច្ចុប្បន្នភាពកិត្តិកម្មយុបថ្ងៃព្រហស្បតិ៍ទី9ខែមីនាឆ្នាំ2023ជនស៊ីវិលយ៉ាងហោចណាស់9នាក់ពិតជាត្រូវបានសម្លាប់គួរឲ្យអាណិតនៅក្នុងទីក្រុងលវីភាគខាងលិចដេនីប្រូភាគកណ្ដាលនិងនៅខឺសុនភាគខាងត្បូងខណៈដែលទីក្រុងគៀវរដ្ឋធានីធំកំពុងផែសមុទ្រខ្មៅនៃអូដេសានិងខាគៀវទីក្រុងធំទី2ក៏សុទ្ធតែត្រូវបានវាយប្រហារទាំងអស់ដែរនៅក្នុងការវាយប្រហារព្រឹកព្រហៀមថ្ងៃព្រហស្បតិ៍ម្សិលមិញនេះកងទ័ពអាកាសរបស់អ៊ុយក្រែនបាននិយាយថារុស្ស៊ីបានបាញ់មីស៊ីលចំនួន81គ្រាប់រួមទាំងកាំជ្រួចល្បឿនលឿន Kinzhal ចំនួន6គ្រាប់យន្តហោះគ្មានមនុស្សបើកចំនួន8គ្រឿងធ្វើឲ្យខូចខាតប្រភពថាមពលក្រុងយ៉ាងដំណំជាថ្មីម្ដងទៀតឆ្លើយតបនឹងការវាយប្រហារនេះក្រសួងការបរទេសរុស្ស៊ីបានចេញមកនិយាយថាវាគឺជាការវាយប្រហារសងសឹកចំពោះការលួចវាយឆ្មក់ឆ្លងព្រំដែនកាលពីសប្តាហ៍មុនដោយភេរវកអ៊ុយក្រែនក្រសួងបានអះអាងបន្ថែមទៀតថាខ្លួនបានវាយប្រហារគ្រប់គោលដៅដែលបានគ្រោងទុកបំផ្លាញមូលដ្ឋានយន្តហោះគ្មានមនុស្សបើករំខានដល់ផ្លូវដែកនិងខូចខាតសម្ភារៈដែលផលិតនិងជួសជុលអាវុធរបស់របបអ៊ុយក្រែនរុស្ស៊ីកំណត់គោលដៅពលរដ្ឋប្រទេសបាល់ទិករួមមានមន្ត្រីរដ្ឋាភិបាលនិងឯករាជ្យជនសាធារណៈសំខាន់ៗ144នាក់នៅក្នុងបញ្ជីទណ្ឌកម្មអរិភាពបំផុតរបស់រុស្ស៊ីក្រសួងការបរទេសរុស្ស៊ីបាននិយាយថាប្រទេសរុស្ស៊ីបានដាក់ចេញនូវទណ្ឌកម្មផ្ទាល់ខ្លួនប្រឆាំងនឹងមន្ត្រីរដ្ឋាភិបាលអ្នកកាសែតសមាជិកសភានិងឯករាជ្យជនសាធារណៈចំនួន144នាក់មកពីរដ្ឋបាល់ទិកទាំង3ដែលត្រូវបានគេចាត់ទុកថាជាប្រទេសអរិភាពបំផុតចំពោះទីក្រុងមូស្គូប្រទេសទាំង3នោះរួមមានអេស្តូនីឡាតវីនិងលីទុយអានីធ្លាប់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ទីក្រុងមូស្គូនៅក្នុងអំឡុងសង្គ្រាមត្រជាក់ប៉ុន្តែឥឡូវនេះត្រូវបានក្លាយជាសមាជិកនៃសហភាពអឺរ៉ុបនិង NATO ស្ថិតនៅក្នុងចំណោមអ្នករិះគន់ខ្លាំងបំផុតចំពោះការលុកលុយរបស់រុស្ស៊ីទៅលើអ៊ុយក្រែនក្រសួងបាននិយាយថាចំណាត់ការនេះគឺជាការឆ្លើយតបទៅនឹងអ្វីដែលហៅថាការបញ្ចុះបញ្ចូលយ៉ាងសកម្មដោយសាធារណរដ្ឋបាល់ទិកទាំង3សម្រាប់ការដាក់ទណ្ឌកម្មបន្ថែមទៀតប្រឆាំងនឹងរុស្ស៊ីនិងចំពោះការជ្រៀតជ្រែកនៅក្នុងកិច្ចការផ្ទៃក្នុងរបស់រុស្ស៊ីកាលពីឆ្នាំមុនអេស្តូនីឡាតវីនិងលីទុយអានីបានចាប់ផ្ដើមរឹតបន្តឹងការធ្វើដំណើររបស់ពលរដ្ឋរុស្ស៊ីដែលធ្វើដំណើរពីប្រទេសរុស្ស៊ីនិងបេឡារុសរួមដៃជាមួយនឹងលោកខាងលិចដាក់ទណ្ឌកម្មរុស្ស៊ីជុំវិញសង្គ្រាមនៅអ៊ុយក្រែនប៉ូឡូនិយាយថារថក្រោះខ្លារខិន Leopard 2A4 ចំនួន10គ្រឿងដែលបានសន្យាពេលនេះបានដឹកទៅអ៊ុយក្រែនហើយខណៈជាច្រើនគ្រឿងពីសម្ព័ន្ធមិត្តផ្សេងទៀតនឹងត្រូវបញ្ជូនបន្តគ្នាឆាប់ៗនេះរដ្ឋមន្ត្រីក្រសួងការពារជាតិប៉ូឡូនលោក Maris Blazak បានប្រាប់នាយកព័ត៌មានកាលពីថ្ងៃព្រហស្បតិ៍ទី9ខែមីនាថាយើងកំពុងនិយាយអំពីកងវរៈសនាតូចរថក្រោះធុនធ្ងន់មួយដែលជាចំណែករបស់ប៉ូឡូនពេលនេះវាត្រូវបានដឹកបញ្ជូនចេញទៅហើយរីឯចំណែកនៃសម្ព័ន្ធមិត្តរបស់យើងផ្សេងទៀតក៏នឹងត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែនឆាប់ៗនេះដែរសូមរំលឹកឲ្យដឹងបន្តិចថាប៉ូឡូនបានសន្យាផ្ដល់បញ្ជូនរថក្រោះធុនធ្ងន់ Leopard ផលិតដោយអាល្លឺម៉ង់សរុបចំនួន14គ្រឿងទៅកាន់ទីក្រុងគៀវតាំងតែពីការបើកភ្លើងគៀវពីអាល្លឺម៉ង់មកម្ល៉េះខណៈ4គ្រឿងដំបូងត្រូវបានប្រគល់ជូននៅចុងខែកុម្ភៈថ្មីនេះនៅក្នុងខួប1ឆ្នាំនៃសង្គ្រាមលោក Blazak បាននិយាយថារថក្រោះដែលត្រូវបានបញ្ជូនពីប្រទេសសម្ព័ន្ធមិត្តរួមមាន8គ្រឿងមកពីកាណាដា8គ្រឿងមកពីន័រវេសនិងយ៉ាងហោចណាស់6គ្រឿងមកពីអេស្ប៉ាញ Blazak ក៏បាននិយាយផងដែរថាប្រទេសប៉ូឡូននឹងបង្កើតមជ្ឈមណ្ឌលសេវាកម្មជួសជុលសម្រាប់រថក្រោះប្រយុទ្ធដែលប្រើនៅក្នុងប្រទេសអ៊ុយក្រែនយើងកំពុងដំណើរការមជ្ឈមណ្ឌលដែលនឹងទទួលខុសត្រូវសម្រាប់សេវានិងជួសជុលរថក្រោះដែលត្រូវបានបញ្ជូនទៅអ៊ុយក្រែននិងមានឆាប់ៗនេះ
ូរ៉េខាងត្បូងនិយាយថាកូរ៉េខាងជើងបានបាញ់មីស៊ីលប្លង់រយៈចម្ងាយខ្លីចូលទៅក្នុងសមុទ្រទៀតហើយកាលពីល្ងាចថ្ងៃប្រហ័សខណៈភាពតានតឹងអូប៉ាទ្វីបកូរ៉េកើនឡើងកាន់តែក្តៅអគ្គសេនាធិការចម្រុះរបស់កូរ៉េខាងត្បូងបាននិយាយថាអាវុធនេះបានបាញ់នៅម៉ោងប្រហែល 6:20 នាទីល្ងាចថ្ងៃប្រហ័សម៉ោងនៅក្នុងស្រុកចេញពីតំបន់នៅជិតទីក្រុងឆ្នេរសមុទ្រភាគខាងលិចនៃទីក្រុងកំពង់ផែណាំប៉ូកូរ៉េខាងជើងចូលទៅក្នុងសមុទ្រគេពុំទាន់អាចដឹងបានច្បាស់ពីការវាយតម្លៃភ្លាមៗថាតើកាំជ្រួចនោះបានហោះទៅក្នុងរយៈចម្ងាយប៉ុន្មាននោះទេការបាញ់បង្ហោះនេះបានធ្វើឡើងបន្ទាប់ពីអ្នកនាងគីមយូចុងដែលជាប្អូនស្រីដ៏មានឥទ្ធិពលរបស់មេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនបានប្រកាសព្រមានកាលពីថ្ងៃអង្គារថាប្រទេសរបស់នាងត្រៀមខ្លួនរួចជាស្រេចដើម្បីចាត់វិធានការយ៉ាងរហ័សនិងលើសលប់ប្រឆាំងនឹងសហរដ្ឋអាមេរិកគូកូនកូរ៉េខាងត្បូងនៅពេលដែលសម្ព័ន្ធមិត្តនេះបានពង្រីកការហ្វឹកហ្វឺនយោធារបស់ពួកគេទប់ទល់នឹងការគម្រាមកំហែងនុយក្លេអ៊ែររបស់កូរ៉េខាងជើងដែលកំពុងកើនឡើងភាពតានតឹងនៅអូប៉ាទ្វីបកូរ៉េបានកើនឡើងយ៉ាងខ្លាំងពិសេសនៅក្នុងពេលដែលមានដំណឹងថាសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនឹងធ្វើសមយុទ្ធយោធាទ្រង់ទ្រាយធំដែលគេស្គាល់ថាជាសមយុទ្ធការពារសេរីភាពយ៉ាងហោចណាស់10ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃទី13ខែមីនានេះទីភ្នាក់ងារចារកម្មអាមេរិកបាននិយាយនៅក្នុងរបាយការណ៍វិទ្យុតម្លៃការគម្រាមកំហែងមួយកាលពីថ្ងៃពុធថាចាប់តាំងពីខែកញ្ញាឆ្នាំ2022មកប្រទេសកូរ៉េខាងជើងបានកំណត់ពេលវេលានៃការបាញ់មីស៊ីលនិងកូតកម្មយោធារបស់ខ្លួនជាបន្តបន្ទាប់ដើម្បីប្រឆាំងនឹងសមយុទ្ធសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងដែលនេះប្រហែលជាពួកគេចង់ឲ្យអាមេរិកនិងកូរ៉េខាងត្បូងផ្លាស់ប្ដូរអាកប្បកិរិយាពួកគេហើយអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិSunny Logistics ផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USRV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ